บ่าវគ្គនេះគឺជាវគ្គដែលត្រូវភ្ជាប់ទូរស័ព្ទទៅកាន់ភ្នាក់ងាររាយការណ៍ព័ត៌មានតាមបណ្ដាខេត្តទី1លោកបត្រាយើងនឹងជួបជាមួយនឹងលោកភិរុនដែលប្រចាំការនៅខេត្តពោធិ៍សាត់បាទបាទជម្រាបសួរលោកភិរុនបាទជម្រាបសួរលោកបត្រានិងលោកសុខាបាទបាទជម្រាបសួរបាទហើយព្រឹកនេះមានព័ត៌មានអ្វីដែរជម្រាបជូនដល់ទូទស្សនិកជនរបស់យើងបាទបាទព្រឹកនេះខ្ញុំមានព័ត៌មានមួយគឺទាក់ទងនឹងកុសលចរាចរណ៍បាទបាទធ្វើឲ្យមនុស្ស4នាក់រួមនឹងម៉ូតូនឹងចូលក្រុមរយន្តជនយកបាទចង់ដល់ទីហើយប៉ុន្តែសំឡេងខ្លាំងណាស់បាទលោកបត្រាបាទបែបមិនមែនមនុស្សរងគ្រោះដល់ជីវិតបាទអូរឹកខ្លួនណាបាទសូមអញ្ជើញមកយ៉ាងម៉េចទៅបាទរឿងរ៉ាវនេះបាទពិតជាសំឡេងមួយក្នុងមូលានគាត់ឆ្នើបាទលោកបត្រាដែលគាត់ថាចរាចរណ៍ដែលបង្កឲ្យជួមួយគឺបានកើតឡើងដែលបង្កដោយរថយន្តជនជាតិអូរឿងបានបង្កជាម៉ូតូកូរ៉េមួយគ្រឿងរួចបន្តទៅបុកម៉ូតូគប់មួយគ្រឿងទៀតដែរបណ្ដាលឲ្យក្មេងស្រីប្រុសមួយ3នាក់ចូលទៅក្រោមរថយន្តហើយនឹងបរិសម្នាក់ដែលនៅជាប់នៅក្បែរកង់មុខខាងស្ដាំនៃរថយន្តនោះជាមួយនឹងម៉ូតូពីមុខផងដែរបាទអូប៉ុន្តែក៏ត្រាក់ក្នុងក៏ត្រាក់ចរាចរណ៍នេះគឺពុំមានមនុស្សរងគ្រោះខ្លះដល់ជីវិតឡើយបាទតែតែរងគ្រោះប្របួសបរិសម្នាក់នោះដែលជាប់នៅរថយន្តមកបាទអូយកចាក្រោយមានមនុស្សម្នាក់ជាច្រើនបានចំណាយពេលប្រមាណជា1ម៉ោងបាទជួយរំដោះដើម្បីជួយរំដោះជនរងគ្រោះទាំងអស់នោះដែលឲ្យរួចផុតពីរថយន្តនោះបាទបាទហេតុការណ៍នៃគ្រោះថ្នាក់ចរាចរណ៍នេះគឺដល់គួរឲ្យរំភើបនេះគឺបានកើតឡើងនៅវេលាម៉ោង 8:30 នាទីទឹកបាទថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2013នេះបាទនៅលើកំណត់ផ្លូវជាតិលេខ5បាទតែស្ថិតក្នុងភូមិតតឹងឃុំអនឡុងឆ្នោតស្រុកកកបាទបាទលោករឿងមូលហេតុចម្បងដែលនាំឲ្យគ្រោះថ្នាក់ចរាចរណ៍នោះមកពីស្អីទៅវិញបាទបាទបាទបើតាមសាកសីនៅនឹងកន្លែងកាត់ហេតុគឺបានឲ្យហងមិនចឹងដឹងថាដំបូងឡើយនោះគឺម៉ូតូនោះធ្វើដំណើរពីលេខមកកែតពីកែមកលេខបាទលើផ្លូវជាតិលេខ5ហ្នឹងហើយបាទបន្តបន្តមកនោះគឺឃើញរថយន្តហ្នឹងរថយន្តបង្កបាទរថយន្តបង្កនោះក៏បើកមកពីក្រោយក្នុងល្បឿនលឿនបាទក្នុងល្បឿនលឿនហ្នឹងក៏ដល់ទីម៉ូតូកូរ៉េដំបូងហ្នឹងគឺម៉ូតូកូរ៉េដែលគេធ្វើកំពុងធ្វើដំណើរស្របទិសគ្នាហ្នឹងអូបន្ទាប់ពីទីម៉ូតូគេស្ងាត់ស្ងល់រួចហើយហ្នឹងក៏បន្តមកបុករថយន្តម៉ូតូគប់មួយគ្រឿងហ្នឹងបាទទៀតដែលក៏ដែលជិះនៅលើម៉ូតូហ្នឹងមានចំនួន4នាក់មានក្មេងស្រីប្រុសស្រីហ្នឹងចំនួន3នាក់ហើយបរិសតែជាប់នឹងរថយន្តហ្នឹងគឺម្នាក់នៅទៀតនឹងផងដែរហ្នឹងគឺនៅក្រោមរថយន្តទាំងអស់បាទបាទសូមជម្រាបសួររូបភិរុនតិចអ្នកដែលជាប់ក្នុងក្រោមរថយន្តបណ្ដាជាបរិសដែលរងគ្រោះតើរងរបួសធ្ងន់ឬក៏បង្គួរយ៉ាងណាដែរបាទបាទរងរបួសបង្គួរដែរបាទអ្នកដែលជាប់ហ្នឹងប៉ុន្តែតែលែកក្មេងទាំងអស់ដែលនៅក្រោមរថយន្តទាំងអស់ហ្នឹងគឺអត់មានប៉ះពាល់អីទេបាទបាទបាទចំពោះតកង់បើកបរិយន្តធំនេះត្រូវខាត់ខ្លួនឬក៏បងជាទុនសាយហើយលោកបរុនអូចំពោះអ្នកបងហ្នឹងគឺបងជាទុនសាយហើយបាទគឺគាត់នៅកែថែព្រះហ្នឹងរត់ប្រយតែម្ដងបាទបាទបាទអរគុណឥឡូវនេះគឺថាសមត្ថកិច្ចលោកចាត់ចែងយ៉ាងម៉េចយ៉ាងម៉ាហើយបាទសមត្ថកិច្ចបានយករថយន្តហ្នឹងហើយនឹងម៉ូតូហ្នឹងមករសាទទុកនៅអន្តការដ្ឋានក៏បានសុខកោហើយបាទហើយប៉ិនបើតាមការអត់ដឹងពីសមត្ថកិច្ចម្ដងហ្នឹងគឺខាងតំណាងរដ្ឋជនហ្នឹងបានទូលខ្លួនមកចរចាហើយនឹងបានទៅមើលបរិសដែលលបុះដែលរងលបុះដែលកំពុងតម្រាក់ទីពេទ្យខេត្តកោះកាត់ដែរក៏ចូលមកសិនមកវិញអរេគាត់រត់ហ្នឹងចេះព្រោះខ្លាចពេលខ្លះទៅតែចុះទៅខ្លាចគេវាយហ្មងអញ្ចឹងហើយបានថាយើងប្រឈប់អារឿងវាយតបគ្នានៅកន្លែងកើតហេតុហ្នឹងដើម្បីឲ្យបងប្អូនដែលគាត់បកគាត់អីហ្នឹងទៅគឺថាអាចុះមើលចុះទទួលខុសត្រូវអាហ្នឹងវាអញ្ចឹងណាបាទនេះគឺជាសំណាងមកអរគុណណាលោកវរុនមានអីថែមខ្លីបាទសុំជិញបាទសេចក្តីការរបស់ខ្ញុំមានតែប៉ុណ្្នឹងបាទលោកប្រកាសលោកប្រកាសអរគុណជំរាបលាលោកបាទបាទអរគុណបាទជំរាបលាគួរឲ្យតែសំណាងបាទហ្នឹងសំណាងល្អណាស់សំណាងល្អតែរងរបួសបងគូហើយរួចខ្លួនទាំង4នាក់ទៀតវាសាហាវសាហាវត្រង់ថានៅពីក្រោមរថយន្តហើយកំពុងតែជីកយកជាប់ហើយនឹងគាត់មើលអាចហៅបងប្អូនជួយមើលបានថាមានណាល្អជាងអ្នកជិតខាងទេមានបញ្ហាអីកើតឡើងគឺអ្នកជិតខាងនេះឯងតែជួយយកអាសាចេះកាយនេះកាយនោះឲ្យគាត់រួចពីគ្រោះហានិភ័យនេះកើតឡើងអរគុណចឹងហើយបានគេថាអ្នកមានត្រូវរក្សាខ្សត់ដោយសម្ពើពីពត់ពីក្រៅអ្នកប្រាជ្ញត្រូវរក្សាខ្លៅដោយសម្ពើពឹងសម្បានឥឡូវជួបលោកកាំងរីវិញម្ដងនៅបាត់ដបងលោកបត្រាជម្រាបសួរលោកកាំងរីបាទជម្រាបសួរលោកបត្រានិងលោកសុខាបាទបាទហើយព្រឹកនេះមានដំណឹងអ្វីប្លែកពីខាងលោកភិរុនពោធិ៍សាត់បាទ
បាទព្រឹកនេះពីបាត់ដំបងមានសេចក្តីរាយការណ៍ប្រហាក់ប្រហែលគ្នាបាទបរិសុទ្ធម្នាក់ហ្នឹងត្រូវបានចាប់ខ្លួនដោយបើកបោហ្នឹងគ្មានបានបើកបោបណ្ដាលឲ្យមនុស្សស្លាប់បានអូស្លាប់ទៀតហើយបាទអញ្ជើញបាទលោកបត្រាយើងដឹងថាគ្រោះថ្នាក់ចរាចរណ៍នៅក្នុងសង្គមបច្ចុប្បន្ននេះគួរឲ្យព្រឺព្រួយខ្លាំងណាស់បាទហើយច្បាប់ចរាចរណ៍ស្ដីពីចរាចរណ៍ផ្លូវគោកមាត្រា74និង82លោកបត្រាដឹងហើយបាទជនណាបើកបោជៀនដោយគ្មានបានបើកបោឬក្នុងរយៈពេលតែខាងនោះបើកបោត្រូវបានដកហូតជីវទុកជាមុខភ័ក្រត្រូវបានទីតូដាក់ពន្ធធនាគារពី6ថ្ងៃទៅ1ខែនិងទនីជាប្រាក់នឹងពី 25,000 រៀលទៅ 200,000 រៀលហើយនឹងមាត្រា84លោកបត្រាដឹងហើយជនណាបើកបោដោយបង្កឲ្យស្លាប់ដល់អ្នកដតីដោយចេតនាដោយអចេតនាត្រូវបានទីតូដាក់ពន្ធធនាគារពី1ឆ្នាំទៅ3ឆ្នាំឬពីនៃជាប្រាក់ពី2លានទៅ6លានបាទត្រូវបានទីតូដល់កម្រិតអតិបមាក្នុងករណីដែលបានប្រព្រឹត្តបទល្មើសស្ថិតក្នុងស្ថានភាពណាមួយក្នុងចំណោមស្ថានភាពដូចខាងក្រោមដូចជាគ្មានបានបើកបោឬបានបើកបោអសុពលភាពมันកំណត់តែมันត្រឹមត្រូវតាមការកំណត់គឺស្ថិតក្នុងអត្រាជាតិស្វឹងពី0វា40មីលីក្រាមក្នុង1លីត្រខ្យល់ឬពី0វា80មីលីក្រាមក្នុង1លីត្រឈាមបាទឡើងទៅគឺបើបណ្ដាលឲ្យស្លាប់មនុស្សច្រើនឬក៏រត់គេចខ្លួនពីកន្លែងកើតហេតុហ្នឹងគឺត្រូវទទួលខុសត្រូវនៅក្នុងមាត្រា82នេះបាទហើយជាក់ស្ដែងបរិសុទ្ធម្នាក់នេះលោកបត្រាដឹងហើយឈ្មោះឌឿនសុឈានអាយុ32ឆ្នាំមុខរបររត់តាក់ស៊ីរស់នៅភូមិព្រៃតតឹងឃុំបវលស្រុកបវលត្រូវបាននគរបាលស្រុកកំរៀងហ្នឹងឃាត់ខ្លួនកាលពីថ្ងៃទី15វិច្ឆិកាវេលាម៉ោង 11:15 នាទីកន្លងមកនេះត្រង់ចំណុចភូមិតាំងយូឃុំអូដាស្រុកកំរៀងបាទហើយលោកក្នុងនោះលោកវរៈសណៃត្រីឈិនកំហុងអធិការស្រុកកំរៀងលោកបានឲ្យដឹងថាជនសង្ស័យខាងលើបើកបោត្រឹមត្រូវតាមច្បាប់ដែរតែគាត់បានស្ថិតនៅក្នុងគំនូសមួយត្រឹមត្រូវប៉ុន្តែអ្នកបើកបោម៉ូតូនោះគឺបោករំលោភបោះចូលក្នុងឡានរបស់គាត់តែម្ដងប៉ុន្តែបរិសុទ្ធសង្ស័យខាងលើនេះខណៈដែលពេលតែគាត់បើកបោគឺគាត់គ្មានបានបើកបោត្រឹមត្រូវទេហើយគាត់ជាអ្នករត់តាក់ស៊ីទៀតគឺបានបណ្ដាលឲ្យក្មេងស្រីម្នាក់អាយុ5ឆ្នាំហ្នឹងគឺស្លាប់ព្រាមមួយរំពេចបាទនៅនឹងកន្លែងចំណែកម្ដាយឈ្មោះសុកលក្ខណាអាយុ23ឆ្នាំនិងកូនតូចអាយុ1ឆ្នាំរបួសធ្ងន់ណាស់កំពុងសម្រាប់ព្យាបាលជាបន្ទាន់ក្នុងមន្ទីរពេទ្យ Emergency ក្រុងបាត់ដំបងបាទហើយលោកបានបន្តថាជនសង្ស័យមិនអាចអត់អោនអាបានទេបាទគឺផ្ទៃក្បត់តែជនសង្ស័យបើកបោក្នុងទស្សនវិជ្ជាមួយស្របនឹងផ្លូវមែនតែអ្នកបើកបោម៉ូតូនឹងបាត់ពួកឲ្យខុសវិញចំណែកជនសង្ស័យនេះគឺគ្មានបានបើកបោដូចនេះក្នុងមាត្រា74និង82มันអាចអនុគ្រោះឲ្យបានឡើយបាទហើយជនសង្ស័យរូបនេះបានសារភាពថាខ្លួនរត់តាក់ស៊ីច្រើនឆ្នាំមកហើយគ្មានបានបើកបោទេគឺថ្ងៃនេះសោយមានគ្រោះថ្នាក់ដោយសារគេបើកម៉ូតូចូលឡានរបស់ខ្លួនបាទបច្ចុប្បន្ននេះជនសង្ស័យជំនាញកំពុងកសាងសំណុំរឿងមកជូនទៅតុលាការដើម្បីអនុវត្តតាមនីតិវិធីឲ្យបានបាទសូមអរគុណសូមជម្រាបលាលោកកាំងរីបាទអរគុណច្រើនបាទជម្រាបលាបាទទូរទស្សនិកជនជាទីមេត្រីនៅពេលនេះសូមអនុញ្ញាតសម្រាប់មួយផ្លែសិនបន្តិចទៀតនឹងភ្ជាប់ទូរស័ព្ទទៅកាន់ភ្នាក់ងារដតៃទៀត